ចម្លែកមែនតើផ្សិតប៊ីចេងយីឈ្មោះអីក៏ចម្លែកម៉ែតាំងពីកើតពោះម៉ែប្រុចមកទើបតែលឺលើកហ្នឹងទេនេះបងអានេះគេហៅផ្សិតអីគេបង បាទបងអានេះគេហៅថាផ្សិតប៊ីចេងបង ផ្សិតប៊ីចេង បាទបាទបង ខ្មែរយើងបដោះបានហើយអាចរកទិញបាននៅតាមផ្សារទំនើបចាខ្ញុំប្រាប់ព័ត៌មានលម្អិតណែចង់ដឹងរសជាតិវាមិនណែពុកម៉ែបងប្អូនបានគេដាក់ឈ្មោះផ្សិតប៊ីចេងយីចម្លែកដល់ហ่ะចម្លែកមែនតើហើយមើលទៅមិនស្តៀងដូចផ្សិតអំបោះផ្សិតអីយើងគេហៅផ្សិតប៊ីចេងវិញបង អឺអានេះវាស្តៀងនឹងផ្សិតអំបោះសនោះដែរតែគ្រាន់ថារសជាតិវាខុសគ្នាបងខុសគ្នាបាទអានេះវាឆ្ងាញ់ជាង បងអាប៉ុនប៉ុននេះរយៈពេលប្រហែលបានតិចបានប៉ុននេះ អឺអានេះប្រហែលជាខ្ទង់2ម៉ោងបង2ម៉ោងដែលយើងបន្ទាប់ពីយើងកាត់រួចហ៎អញ្ចឹងទៅអាតូចតូចដែលនៅសល់ហ្នឹងគឺចាប់ដើម2ម៉ោងឯទៀតហ្នឹងចាប់ដើមរីកចេញមកទៀតហើយបងបាទ តែ2ម៉ោងរីក ទៀតហើយបាទបាទន័យថាបើសម្រាប់អ្នកប្រមូលផលគឺចាំនៅក្នុងរោងចាំកាត់ហ្មងបង អូ បាទបាទបានន័យថាវាវារីកបដិញបដិញគ្នាហ្មងហ៎បងបាទ នេះគឺអញ្ចឹងមានថាប៉ិនប៉ិនឆ្មែឆ្មែនេះតែ2ម៉ោងគឺបានប៉ិនធំធំប៉ុននេះហើយ បាទបាទបងវាលឿនបងសឹកនេះ ចាហ្នឹងឆ្នាំដល់ អត់ទេបងអត់មានឆ្នាំអីទេ វាថាវាអាកាសធាតុវាត្រូវមួយខ្យល់ទៅវាប្រតិកម្មទៅវាឆាប់រីកអញ្ចឹងហ៎បងបាទបងអឺសម្រាប់បន្ទប់នេះគឺជាបន្ទប់ដែលយើងសម្រាប់យើងបន្ទប់មេពូជផ្សិតអញ្ចឹងណាបងបង្កាត់មេពូជផ្សិតជាកដោនិងផ្សិតប៊ីចេងបង ផ្សិតជាកដោនិងផ្សិតប៊ីចេង បាទបងមកដុំប្រប៉ុណ្នេះយើងអាចបានផ្សិតប្រហែលជាខ្ទង់អឺ100គីឡូបង បានដល់100គីឡូ បាទបង អីច្រើន បាទបងបានន័យថាបានន័យថាក្នុងមួយកញ្ចប់ប្រប៉ុណ្នេះគឺយើងយកទៅដាក់ចូលក្នុងកញ្ចប់ផ្សិតរបស់យើងគឺចំនួន100កញ្ចប់បង មិនត្រឹមតែបដោះផ្សិតបានទេណាកន្លែងគាត់គឺបង្កើតមេផ្សិតខ្លួនឯងអីខ្លួនឯងអាហ្នឹងមិនដឹងគេហៅមេផ្សិតអញ្ចឹងអត់ទេប៉ុន្តែរបៀបថាបង្កើតតាំងពីដើមរហូតមកប្រសេះហ្មងនៅទឹកដីខេត្តសៀមរាបផ្សិតមានតាំងពីផ្សិតអឺផ្សិតប៊ីចេងហើយនិងផ្សិតតាជាកដោចាំវីដេអូក្រោយខ្ញុំបញ្ចេញអាជាកដោនឹងទៀតហើយនេះដំណើរការនៅក្នុងការខ្ចប់ជាប្រភេទអារបៀបដូចមានកតិចកតិច កតិចអាចអាណាមានដីមានអីណាមិនដឹងមិនដឹងមានដីអត់ទេអធិស្ឋានកតិចអាចអាណាហ្នឹងគេយកទៅកិនយកទៅអីហើយគេយកមកញាត់លមូជាដុំជាដុំចេះដើម្បីដាក់អាមេផ្សិតហ្នឹងចូលទៅក្នុងហ្នឹងអាមេផ្សិតដែលគេបដោះវាមកហ្នឹងនេះគាត់ចាប់ដកមកដើមមកញុកចូលហើយគេញុកដូចជាដាក់កុលដើម្បីសម្លាប់មេរោគអីណាអូយដំណាក់កាលគេច្រើនណាស់មិនមែនទៅបានតែម្ដងទេប៉ុន្តែអាដុំដុំនេះគឺអ្នកទាំងអស់គ្នាអាចទិញពីគាត់បានទេកន្លែងគាត់គេមានលក់ផ្គត់ផ្គង់អីអញ្ចឹងទៀតណាប៉ុន្តែថ្ងៃនេះគឺខ្ញុំផ្ដោតលើពុកម៉ែបងប្អូនយើងអ្នកញ៉ាំផ្ទាល់យើងមិនមែនអ្នកបដោះបន្តអីទេប៉ុន្តែបើអ្នកគេចង់បដោះបន្តគេអាចសិក្សាបានប៉ុន្តែបើយើងអ្នកញ៉ាំអាចទៅរកបានទុកចិត្តរបស់កូនខ្មែរយើងគឺធ្វើបានហើយនៅទឹកដីខេត្តសៀមរាបខ្ញុំមកដល់និយាយពីថាអូយរោងផ្សិតគេណាស់មើលណាអូមានសីតុណ្ហភាពគេមានពេលបជាមិននោះពេលបជាវាហ្នឹងគឺមានន័យថាគេនៅក្នុងសីតុណ្ហភាពមួយតែពេលគេដកចេញមកនៅសីតុណ្ហភាពធម្មតាភ្លាម24ម៉ោងហ្នឹងគឺគេបជាឲ្យវាចេញមកហ្មងមិនមែនបជាហ្នឹងមិនមែនដាក់ថ្នាំទេណាព្រោះអាផ្សិតនេះពពួកផ្សិតពពួកអីនេះបើដាក់ថ្នាំគឺស្មើនឹងដូចសម្លាប់វាចោលឲ្យងាប់ចឹងព្រោះវាសិតតែប្រភេទមានប្រយោជន៍ល្អសម្រាប់យើងអ្នកញ៉ាំណាស់មានប្រូតេអ៊ីនខ្ពស់មែនតើនិយាយទៅសឹងថាខ្ពស់ជាងបន្លែធម្មតា3ទៅ6ដងហើយវាស្មើប្រហែលប្រហែលនឹងចំនួនសាច់បានហើយនិយាយទៅនិយាយទៅសមស្របមែនតើសម្រាប់យើងអ្នកតមហាអីចឹងទៅហើយវាមានជាតិអីអាស៊ីតអាអាមីណូច្រើននិយាយទៅគឺផ្ទុកទៅដល់អាស៊ីតអាមីណូចំនួនដល់17ប្រភេទដែលរាងកាយយើងត្រូវការនោះ8ប្រភេទទៅហើយអញ្ចឹងគឺវាមានច្រើនមែនតើសារធាតុផ្សំដតីទៀតសម្បូរជាតិសរសៃអាហារវីតាមីននិងសារធាតុរ៉ែចាំបាច់អូនិយាយទៅផ្សិតនេះល្អណាស់អញ្ចឹងហើយកុំភ្លេចសាករកទិញបាននៅតាមផ្សារទំនើបអ៊ីអនផ្សារថៃហួតផ្សារថ្មីផ្សារទូតពងផ្សារផ្សេងផ្សេងទៀតហើយចាំដាក់ព័ត៌មានលម្អិត page Facebook របស់គាត់ឈ្មោះចៃឈិងអរគុណជម្រាបលាបាយបាយ។